Realme នេះធ្វើបិទតែវាมันវាដើរដោយ chip MediaTek មែនតែគឺលឿនគឺខ្ញុំគិតថាដូចចង់ប្រហែល Smartcom 730មកដល់ខ្ញុំគិតបានទៀតមើលក្រាហ្វិកអឡូសួស្តីអ្នកនរគ្នាជួបខ្ញុំម្ដងទៀតបែកគ្នាយូរនៅថ្ងៃនេះយើងមកតេស Realme 6សម្រាប់ PUBG Mobile នេះគឺជា Realme 6ធូរថ្លៃទេមួយទឹកមួយទឹកសុំថ្ងៃហ្នឹងសតមានទិញតែ100ជាងទេអឺ Mi 6នេះគឺ RAM 8 RAM 8ហើយនិង Memory 128ហើយវាដើរដល់ chip MediaTek MT បន្ទុកក្នុង AnTuTu ទៅតាមដាក់មើលបានដូចជាអឺ290,000ជាងតែសម្រាប់លេងហ្គេមវិញគឺអេម៉ងខ្ញុំតេសថា PUBG ទេតែថាគីទៅព្រោះ Pre-Fire អីមិនបាច់និយាយទេព្រោះហ្គេមPUBG វាអស់បាន graphic ប៉ះហើយ Pre-Fire គឺស៊ីផុយហើយបានមកមើល setting របស់វា setting របស់វាយើងអាចលេងបានស្អីខ្លះណា setting មើល graphicយើងអាចលេងធម្មតាយើងលេងធម្មតាគេលេង smooth នឹង excellent តែវាមានហ្គេមប៊ូហ្គេមអីវាមក play របស់វាសម្រាប់យើងប៊ូលបឿនអ៊ីនធឺណិតវានេះនេះមាន CPU ស្អីសម្រាប់ដើរធម្មតាតម្លៃប៉ុណ្ណឹងគឺ AMI សម្រាប់សាប់នឹងលេងហ្គេមបានគ្រប់ហ្គេមទាំងអស់ smooth ល្អណាស់មកមើល setting សិនធម្មតាយើងលេងធម្មតាតែខ្ញុំតេសនេះHD Ultra នេះអត់បានទេបានតែត្រឹម HDR និង Ultra អូខេអូខេមកនេះឯងខប3តែម្ដងមើល graphic មើលធម្មជាតិអានេះគឺ setting វានេះ setting វា HDR និង Ultraខ្ញុំមើលខ្លួនឯងទៅទេគឺថាកប់សេរីតែម្ដងអូ my god កប់សេរីតែម្ដងមើលមកទឹកទេតែកុំលេងអូបានយកជាដល់ Media Tag MT អឺសម្រាប់ Pre-Fire សម្រាប់ Mobile Legend គឺកប់ម្ដងអូ graphic ខ្ញុំមិនបានតេស Pre-Fire មើលទេអាចខ្ញុំបានតែហ្គេមដូចដែលតោះដឹងថាហ្គេម Free Fire គឺវា space data វាគឺទាបទេវាមិនដល់ PUBG ទេទៅសាប់មុំមុំអឺក៏អស់រួចដែរទៅយើងបាច់តេសទេយើងតេសតែ PUBG ប៉ុណ្ណេះយើងដឹងថាអស់ Free Fire ក៏ដឹងតែកប់ដែរហើយអឺសម្រាប់ទូសាប់ដៃហ្នឹងគឺតម្លៃវាមួយទឹកហ្នឹងគឺ130-140ទេទិញតែអាទៅអ្នកទាំងអស់គ្នាយកទូសាប់យកតម្លៃប៉ុណ្ណឹងទៅទិញអាទូសាប់ថ្មីថ្មីយកមកលេងគឺរត់មិនបានស្មើវាទេដូចជា Oppo ស្ដី Vivo YAC 710អីគឺមិនបានស្មើវាទេគឺខ្លាំងមែនទេទូរស័ព្ទហ្នឹងអូ graphic គឺកប់សេរីតែម្ដងអ្នកទាំងគ្នាអាចរកទិញបានគឺវាដើរដោយ chip MediaTek MT លេខប្រមាណតែចាំមើលខ្ញុំតេសខ្ញុំដាក់ពីវាឲ្យខ្ញុំដាក់ឲ្យសាន6ហើយនឹងនេះជាមួយគ្នាពីវាជាមួយគ្នាទៅអ្នកទាំងគ្នាអាចញៀមបានខ្ញុំអត់បានលេងច្រើនទេខ្ញុំក៏ទៅឲ្យមើលតិចចឹងយើងមើលទូរស័ព្ទអត់ឃើញសូវច្បាស់ហ្មងទេតែយើងដែលយើងថតទូរស័ព្ទមួយទៀតទៅយើងមើលតើសូវច្បាស់ទេតែបើសិនជាយើងអឺលេងផ្ទាល់នឹងមើលក្នុងភ្នែកនឹងផ្ទាល់មិនដឹងទៅច្បាស់មែនទេ graphic អូខេឃើញបតហើយចឹងដូចជាអស់ហើយអ្នកនរគ្នាអ្នកនរគ្នាអាចចាំមើលចាំខ្ញុំដាក់វីដេអូអឺហ្គេមអើចាំវាអ្នកសាន6ឲ្យបន្តមកឃ្លីបទៀតគឺខ្ញុំបានហើយខ្ញុំអត់ចង់វែងទេវីដេអូព្រោះដោយសារតែអ៊ីនធឺណិតខ្ញុំពិបាកផងផង
អរគុណច្រើនអ្នកនរអាប៉ុណ្ណឹងចាស់ចាំមានចង្អល់ឲ្យក៏ខមមិនមកចាំខ្ញុំអត់មានធ្វើបានក៏ធ្វើប្រូដូសាបរិយាខ្ញុំអត់ទៅបានទាំងវីដេអូទេដូចថាទី1អ៊ីនធឺណិតទី2កន្លែងខ្ញុំធ្វើវីដេអូបាក់ប៉ណ្ណឲ្យមើលឲ្យមើលក្រាហ្វិកបន្តិចនេះអត់គឺកប់អត់មានក្តៅទេអ្នកនរនេះមើលចឹងប៉ុណ្ណឹងចុះបាយបាយតែមើលវីដេអូតបន្តិចទៀតI'm not afraid to die.